អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រពុំមកខ្លាំងនៃពាក់មីប្រតិកម្មធ្ងន់ធ្ងន់បែបនេះចំពោះសន្តិសុខរំដោះជនជាតិចិនចេញពីចតាឡៃសាថាប្រសិនជានៅធ្វើសំណងវិញដឹងតែឡាយចេះឲ្យផ្អើលហើយសូមរំលឹកឡើងវិញផងដែរថា វីដេអូសកម្មភាពសន្តិសុខរំដោះជនជាតិចិនកំពុងធ្វើចតាឡៃសាធ្វើឲ្យប្រជាពលរដ្ឋជាច្រើនមានការខឹងសម្បាក្នុងនាមជាសន្តិសុខមួយរូបហើយជាកូនខ្មែរទៀនមិនគួរណាធ្វើអំពើបែបនេះឡើយស្ត្រីដែលជាជនជាតិចិននោះគឺកំពុងតែធ្វើចតាឡៃសាបែរជារំដោះឲ្យចេញមកខាងក្រៅសូមបងប្អូនមានការប្រុងប្រយ័ត្នជំងឺកូវីដ-19 សន្តិការគពុះមួយចំនួនចិត្តទីក្រុងកោះពេញនៅក្នុងសង្កាត់ទន្លេបាសាក់ត្រូវបានបិទជាបន្តតាំងពីយប់ដោយសារជនជាតិចិនឆ្លងកូវីដ-19បានទៅទីនោះសូមបញ្ជាក់ថាជនជាតិចិនម្នាក់ពេលកំពុងធ្វើចតាឡៃសាមានសន្តិសុខសន្តិការគេលំដាប់ផ្កាយ 6 ក្នុងទីក្រុងភ្នំពេញរំដោះចេញពីសន្តិការដោយមិនធ្វើចតាឡៃសាហើយឥឡូវនេះត្រូវបានចេញលទ្ធផលថាជនជាតិចិនជាភេទទី3នោះឆ្លងកូវីដ-19ក្នុងនោះផងដែរបើយោងតាមគណនី Facebook របស់នាយពាក់មីបានសម្ដែងការខឹងសម្បាជាខ្លាំងបន្ទាប់ពីសន្តិសុខរូបនោះបានរំដោះជនជាតិចិនដោយលោកបាននិយាយថាកុំតែខ្ញុំជាតារាទេបើនៅធ្វើសំណងដូចមុនវិញខ្ញុំផុសឡាយជេរហើយអំពុលទុកណាស់ខ្លាចតែកូនខាតរៀនទៀតទេបងប្អូនការលើកឡើងរបស់នាយពាក់មីក៏បានធ្វើឲ្យមហាជនជាច្រើនចូលបញ្ចេញមតិគាំទ្រនិងខឹងចំពោះសន្តិសុខនោះផងដែរ ចានេះគឺជាសារមួយរបស់នាយពាក់មីដោយសារតែក្រពុលមកហើយខឹងខ្លាំងចំពោះសន្តិសុខដែលបានរំដោះជនជាតិចិននោះឲ្យចេញមកខាងក្រៅមិនត្រឹមតែលោកពាក់មីនោះទេអ្នកណាអ្នកណាក៏ខឹងដែរដោយសារឥឡូវនេះស្ត្រីដែលជាភេទទី3ត្រូវបានសន្តិសុខរំដោះនោះគេពិនិត្យឃើញថាមាន COVID-19 មិនដឹងថាអាចចម្លងទៅកាន់អ្នកណាបានទៀតទេបងប្អូន ដូច្នេះសូមបងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នឲ្យមែនទែនផ្ទុះម្ដងនេះមិនទាន់រោគអ្នកដែលពាក់ព័ន្ធឃើញអស់នោះទេបើមិនមានការចាំបាញ់សូមកុំចេញក្រៅផ្ទះចា៎ហើយតេតុងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា